កំហុសរបស់ស៊ូស៊ឺឬស៊ូតុងប៉ោទី1មិនព្រមកែច្នៃច្បាប់កតញ្ញូច្បាប់កតញ្ញូនេះត្រូវតែកាន់ទុករយៈពេល3ឆ្នាំហើយមិនអាចបំពេញការងារជាមន្ត្រីរាជការបាននោះទេស៊ូស៊ឺគួរតែកែច្នៃនូវច្បាប់មួយនេះតាក់ទងទៅនឹងការកាន់ទុក3ឆ្នាំវាគ្មានបញ្ហានោះទេក៏ប៉ុន្តែការកាន់ទុកដោយមិនអាចបំពេញនូវកិច្ចការងារជាមន្ត្រីរាជការរយៈពេល3ឆ្នាំវាពិតជាធ្វើឲ្យខកពេលនិងខាតពេលរបស់មន្ត្រីរាជការនៅក្នុងសម័យនោះខ្លាំងណាស់កំហុសទី2តាក់ទងទៅនឹងការកិច្ចវេះទាំងក្នុងរឿងគ្រួសារនិងក្នុងរឿងប្រទេសជាតិឬក៏មន្ត្រីរាជការស៊ូស៊ឺគឺជាមនុស្សដែលតែងតែកិច្ចវេះនៅពេលដែលប្រពន្ធទី2របស់ស៊ូស៊ឺមានការមិនពេញចិត្តមានការច្រណែនឬក៏ប្រច័ណ្ឌទៅនឹងសៀវលៀនស៊ូស៊ឺគួរតែដោះស្រាយបញ្ហាចំពោះមុខដោយការបកស្រាយឬក៏ពន្យល់ផ្សេងៗប៉ុន្តែស៊ូស៊ឺបែរជាខឹងហើយមិនបកស្រាយនិងកិច្ចវេះទៅវិញទាក់ទងនឹងការងារមន្ត្រីរាជការឬក៏ការងារជាតិស៊ូស៊ឺក៏តែងតែកិច្ចវេះដូចគ្នានេះគឺជាកំហុសទី2របស់ស៊ូស៊ឺឬក៏ស៊ូតុងប៉ោកំហុសទី3គឺជាកំហុសដ៏ធំបំផុតរបស់ស៊ូតុងប៉ោស៊ូស៊ឺតែងតែបណ្ដោយឲ្យអំពើអាក្រក់ឡើងចាននិងបណ្ដោយឲ្យមន្ត្រីពាលធ្វើបាបខ្លួនធ្វើបាបក្រុមគ្រួសារមិត្តភ័ក្តិរបស់ខ្លួននិងធ្វើបាបប្រជារាស្ត្រជាច្រើនលើកច្រើនសារស៊ូស៊ឺគួរតែកែច្នៃឬក៏ស្វាស្វែងធ្វើយ៉ាងណាឲ្យខ្លួនមានឋានៈនៅក្នុងក្រុមមន្ត្រីឬក៏ខ្លាយទៅជាអបរាជដើម្បីងាយស្រួលក្នុងការរៀបចំនៅរចនាសម្ព័ន្ធផ្ទៃក្នុងរបស់មន្ត្រីហើយកំចាត់នៅមន្ត្រីពៀនឬមន្ត្រីអាក្រក់ចេញឲ្យអស់មិនតែប៉ុណ្ណោះគួរតែដាក់នៅមនុស្សទុកចិត្តឬក៏រៀបចំនៅបណ្ដាញឬក៏បាក់ពួករបស់មនុស្សល្អដើម្បីតាមកំចាត់នៅមន្ត្រីពៀនឬក៏អំពើអាក្រក់ជាដើមបន្ទាប់មកទៀតត្រូវតែរៀបចំកែប្រែច្បាប់ដែលខ្លួនយល់ថាមិនត្រឹមត្រូវឬក៏មិនស័ក្តិសមនេះគឺជាអ្វីដែលស៊ូស៊ឺឬក៏ស៊ូតុងប៉គួរតែធ្វើតាំងតែពីដំបូងមកហើយនេះហើយគឺជាកំហុសដ៏ធំបំផុតរបស់ស៊ូតុងប៉ដែលតែងតែបណ្ដេតបណ្ដោយឲ្យអំពើអាក្រក់ឡើងចាននិងមន្ត្រីពាលមន្ត្រីអាក្រក់ជាច្រើនធ្វើបាបខ្លួននិងក្រុមគ្រួសារមិត្តភ័ក្តិរបស់ខ្លួននិងប្រជារាស្ត្រជាដើម